ផ្ទះដៃជូនប្រុសស្អាតមួយមកគេថាអាឡ័យក្លិនអូនក្លិនស្ងួនពិសីអ្នកក្រសេដ្ឋីក៏ស្លាប់ដែរគ្រាន់តែមុនក្រោយយូរឆាប់ប៉ុណ្ណោះគួរគិតមើលចុះតើធ្វើយ៉ាងណាកើតចាស់ឈឺស្លាប់ជាច្បាប់ធម្មជាតិជួបហើយតែងឃ្លាតជារឿងធម្មតា បើប្រត់សបាយជួបតែងខ្លោចផ្សាពាក្យអនិច្ចាប្រែថាមិនទៀងតែបើនាងនាងតាស្លេកនៅតែ I like you យ៉ាអើយរាល់ថ្ងៃចេះតែនិយាយឲ្យវាកំឡាទៅក៏ប៉ុន្តែទឹកមុខបងប្អូនថាខ្ញុំសបាយក៏ប៉ុន្តែគ្រួសារខ្ញុំជួបវិបត្តិសេដ្ឋកិច្ច ដោយសារកូននិយាយពីអានោះមួយថ្ងៃមួយថ្ងៃវាដើរតាផឹកស៊ីធ្វើអំពើហិង្សាក្នុងគ្រួសារនិយាយពីកូនប្រសាខ្ញុំណានិយាយមកស្រីគ្រប់លក្ខប៉ុន្តែអាកូនឯងវាមិនកើតធ្វើម៉េចតាមកម្មវាទៅមួយថ្ងៃមួយថ្ងៃគ្នាយំយំយំយ៉ាងអស់តោះមិនដឹងនិយាយគិតយ៉ាង អត់ឃើញឪក្មេកទេហ៎មីនាងមីនាងអូយកូនឯងរើសអើងឪម៉េះកូន ម៉ែខ្ញុំខ្ញុំអត់ចង់និយាយរកឯងទៀតទេខ្ញុំនឹកឃើញតាខ្ញុំយកប្តីខ្ញុំសំណុកសុកស្រួលហើយតែបើខ្ញុំដឹងថាពូជអាក្រក់អញ្ចឹងខ្ញុំមិនយកណាពូជអីក៏សាវម៉ែវាយប្រពន្ធដូចអន្ទា អូយកូនឯងបាញ់បាញ់សัตว์មួយបានព្រួញពីរហើយនិយាយចឹងអូ ម៉ែហ្នឹងអាម៉ែ ចឹងបានដូចពាក្យចាប់ពោលថាស្លឹកឈើអត់ជ្រុះឆ្ងាយពីគល់មែន អូយជួនកាលសัตว์វាស៊ីវាទៅជុកអាចនៅកន្លែងផ្សេងដោះកន្លែងផ្សេងណាកូន មែនទេកូនណ ម៉ែនេះម៉ែពូជគេហ្នឹងតែចឹងទាំងអស់សង្ស័យតដល់ទាំងឪទៀតណាថ្វាយ ពូជអីក៏សាវឯងសាវម៉ែបាញ់រកពូជនឹងឃើញអញវាយទៅងាប់ អូយចៅអើយ មក ចៅ ពីឪហ្នឹងណាមិនចេះបដៅកូ នេះ ន ពីតាគ្មានអាណិតប្រពន្ធឯម៉ាន់តិច ធ្វើម៉េចអាពុកបដៅវាគុំបាន តែខ្ញុំនឹកឃើញថាបានជាកូនពូនជាចៅទៅហើយខ្ញុំខ្ជិល ថា គិត ស្លាក់ខ្ជាក់ស្លែងកូន អញអត់នៅជំនុំរឿងនិយាយដើមអញ បងបងបងខ្ញុំមាននិយាយដើមណាក៏ខ្ញុំនិយាយតែហ្នឹង គូយក អើជួយខ្ញុំមក គូយកទាំងឲ្យទាំងអី អញឪហែង ឲ្យក៏ដោយ អូអានរុ អី ឯងកាលពីស្រឡាញ់កូនភាសាអញសិតតែឪអើយតែដឹងអស់អស់ប្រមាណអស់ទៅខ្ញុំខ្ញុំស្រឡាញ់យើអូ ឯង ហ៊ានតមាត់កូន អូ តែបងខ្ញុំសុំវ៉ាកុំវាយម៉ែណា បងទោះអត់បានសងគុណអញជាអូ អូ បានក ស ុំបា ងគុណ ច់ចាយ អញ អញសម្លាប់អញទៅ អត់ខ្លាចអញហ្មង ឯងគេថាមនុស្សមានសក់ស្លូតឯងមិនស្លូតទេសាឲ្យជាងខ្លាទៀត អីអញសាក់ក្បាលខ្មោច ឯងអត់ចេះមើលគេគេការឲ្យគេមានម៉ូតូមានឡានមាននេះមាននោះឯងតែគិតខ្ញុំជាប្រពន្ធកូនអត់ហើយកូនគេមកកូនយើងឥឡូវបងលូតលាស់កំពុងអត់ធំណា ហ្នឹងពងធំបានអញវាយវាឲ្យទឿវិញហ្នឹង កូនគេមានជៀនមានខ្សែកមានខ្សែដៃឯងមិនអាចគិតធ្វើជាឪគេឯងណែទួកូនត្រូវខ្ញុំជាប្រពន្ធទេ អីអើ ឯងទៅសាហាវមែន អីអើ អញវាយទៅគូចុះគូ អញក្តៅចិត្ត គូគូ អូយ គូគូឲ្យឯងក៏រឹងម៉េចអូឯងរឹង អូឯង ឯងអើយឯងកុំវាយឪណាឯងកុំវាយកូនម៉ែចង់វាយវាយតែខ្ញុំមួយបានហើយ វាអញដើរផឹកមិនស្រួលទេណាអញលេបមកក្អឹកមកក្អឹកអញកវីក្បាលចង់ងាប់ អញចាណាគេឲ្យឯងផឹកឯងមិនធ្វើផឹកទៅមកភ្នែកលងលៀនទៅលេឯង លោកកូនហើយលោកកូនអាណាដឹងភាពលំបាកការផឹករបស់លោកកូន ទៅអើយមើលមុខប្តីខ្ញុំទៅកម្មប្រមា នេះខ្ញុំលៀនដល់សាយ ដោយសារអីអា ខ្ញុំខំប្រឹងសម្លឹងដើររកទៀមស្រា ឯងជុំវាយខ្ញុំទៅឯងផឹកផឹកទៅណា ហ៎ ពួកឯងឈប់ផឹកខ្ញុំសុំវ៉កុំវាយម៉ែឲ្យខ្ញុំទៀត ហ្នឹងអញអត់មានទៅដើរផឹកទេអញវិចយកភពឈប់ផឹកផ្ទះនេះ ឯ ឯងនៅជាប្តីខ្ញុំឯងទទួលខុសត្រូវលើខ្ញុំក្លាបងអើយខ្ញុំបងឯងខ្ញុំបបាឪក៏ចាស់ ហើយបើហ្នឹងអត់ត្រូវទៀត ឯងធ្វើមាន មួយថ្ងៃដល់20ដបងអត់ខុសត្រូវទៀត អញជាឪហើយអញសុំសាពះអាក្រ បាទជាឪឲ្យដល់ថ្នាក់ហ្នឹងកុំឌឺ អញ ខ្ញុំ ឪវាអញសាពះវាឲ្យវាដឹង អូឌឺខ្ញុំផុងអាលីឥឡូវ ឯងគង់ធ្លាក់នរកឯងឯងអាឡងឪឯងតែផ្លុំផង ទៀតអីទៀតអីទៀតអីទៀតរស់ ឯងកុំវាយខ្ញុំឯងអើបើឯងចង់វាយវាយតែខ្ញុំមួយកុំវាយឪកុំវាយកូនខ្ញុំសុំបងឯងមែនណា មែនទេឪអ្នកពះឯងសម្រាប់ វាយ អញណា តែខ្ញុំ ក្រោយឯងសម្រាប់អញមក អើខ្ញុំបងឯងបងឯងចង់វាយវាយកូនអត់ទេបាច់វាយកូនទេវាយខ្ញុំឯងបាច់វាយឪវាយកូនអីគេហ្នឹងអាហ្នឹងអីគេ បៃលែវឡ អីលែវ អើយណែណែណែចៅ អើចង់ឌឺ កើតទេវាវាកំពុងតែកពុលមុខវាតាតាតាអើយ ឯងខ្ញុំសុំយាយមកប្តីខ្ញុំមិនមកឪ តាតាខ្ញុំ អត់បាច់ចាំនិយាយអញមិននៅផ្ទះនាំកូនដើមអ៊ីមអួយផ្ទះគេតែអញធ្វើបាបមិនមិន អូយអាក្រឯងសម្រាប់អញមកអាកូន ឲ្យឯងក៏ចឹងដែរ អត់ទេ សម្រាប់អញមក អើអើ តែដើរប្រាប់គេឃ្លានណាស់ឃ្លានណាស់នៅផ្ទះអញក៏មិនចេះ វាវាយអញមែន ឯ ណា ងតែចាញ់គេវាយ ខ្ញុំរងថ្ងៃ ទៅក្រោយទៅ ខ្ញុំខំប្រឹងដើរសុំសម្លផ្ទះគេមកបានយកឲ្យស៊ីគ្រប់គ្នានេះ បង ចុះឯងជាប្តីឯងមិនរកស៊ីចាំគ្រួសារ អត់អាណិតកូនទេបង ចុះណាគេដល់អញចុះ កូនកូនឯងក៏មុំហើយណាអាក្រូច កូនក៏មុំ ខ្មាស់អ្នកចិត្តខាងអត់ វាអត់ព្រមយកប្តីបើវាយកប្តីផុតដៃខ្ញុំបាត់ហើយ កូនយើងអត់តន់ធំពេញអាយុយកប្តីណាឯងចង់ឲ្យកូនមានប្តីម៉េច ចុះកាលឯងបានអញប៉ុណ្ណឹងដែរ មកពីឯងចាប់បខំខ្ញុំដែរណា ឲ្យចុះកូនឯងឲ្យគេបខំដែរតើ បាញ់ឯងធ្វើគេឲ្យគេចរិតថោកហ្នឹង មិនហ្នឹងនៅផ្ទះទាំងឲ្យទាំងកូនទាំងមកពីផឹកវិញបាត់រឿងមួយខ្ញុំ ឯងឆ្អល់ពីណាក្រូចអញឲ្យហែងអ្នកមានគុណណា អូយឲ្យចុះឲ្យឯងអល់ខ្ញុំបានខ្ញុំអល់ឲ្យអត់បាន អត់កើតទេណា នៅផ្ទះណា កូនគេគេរៀនគេបានរៀនបានសូត្រគេមានបលគេមានខ្សែ តាកូនកូនកូនឲ្យវាចាញ់ទៅយើង ឲ្ ឈ្នះតា យកូនគេរៀនរៀនតែគេកូនអញឲ្យរៀន ហើយមិនឯងធ្វើឲ្យគេចរិតថោកយើងឆ្កែចឹង អីយើ ខ្ញុំច្រឡំមាត់ខ្ញុំសុំទោសឯងខ្ញុំសុំទោស កុំវាយម៉ែបង ទៀលអញឆ្កែ មកកូន មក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  សុំទោសខ្ញុំអត់មានលុយ តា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 កូនតា មក តា កូន យើយូរយូរចង់មើលងាយឯងបៃលែវឡូវឯតែមកវិញបាត់រឿងមួយអញប្រាប់ ដល់វគ្គសើចហើយសើចចាំនិយាយក្រោយបរោះនៅកំឡោះ single អត់មានកំមុំកំមុំណាបួលឡាញ់គ្នាអីសោះណាមានទេមានទេហើយលើកដៃតែប្រុសប្រុសហ្នឹងស៊ីកើត អា ណា អា ពូរកមុខផឹកយូរហើយ អើ រកផឹករកមុខផឹកយូរហើយ ចាណាអ៊ំ ទៅមកពីណាពួកឯងទៅមកពីណា អញមកពីផ្ទះវាយកូនវាយចៅហ្នឹងអា ចឹង កម្ដៅសាច់ដុំ អូ អញតែ ចឹងបាន អត់ ថា បានវាយអញយូរយូរចង់ស្ពឹកដៃឲ្យស៊ីបចង់ ពេលដែលយើងមិនបានហាត់ប្រានវាយតែពុនហ្នឹង បឹម ញើសចាញ់ដល់គ្នាហ្នឹង បឹម ហ្នឹងហើយ ទៅរត់ទាត់បាល់ទាត់អីអីវាយតែពុនយកកម្លាំងអស់ ទាត់បាល់ក៏ល្អដែរអម គេគេដាក់ប្លង់ផ្ទះប៉ុនគេណា អមអា ដើរពើផ្ទះជួបតែផ្ទះកា អមអានេះអាចើម អឺតិត អមអញផឹកអត់ ហ៎ អមអញផ្សារស្រាតិចអមអី ហេកុំនិយាយបាបមួយអញទៅប៉ុនគេនោះ អាអាបើ អ អាបើ មអញសូត្រធក់ អែមានលុយទេ ហ៎ មានលុយទេ អត់ អែទេហៅអ្នកអ្នកលក់ស្រាមើលយកមកឲ្យពូហូបមកឆ្អែត ពូអមអញហូបតិចអម យ៉ាងចិត្តអត់គូ ស្រាតិចចាំទៅបន់ អែទេសិនអែទេហៅសិន ធំមាត់លើគេ អង្គុយសិនមកពូអង្គុយសិនមក ឡូ អង្គុយសិនមកពូអង្គុយសិន អាណានេះ ខាត់ឲ្យខាត់ ព្រោះអញអង្គុយសិនមក ហ្នឹងហើយយកយកស្រាមកខ្ញុំនៅមួយតែស្លេក ណ៎ហៅអ្នកសាច់ខ្លែមមក សាច់ក្លែមឡូបងអូន អូនណាយកសាច់ក្លែមសាច់អីស្រាយមកហ្នឹងអង្គុយចាំមកឡើងដែរហ្នឹងណា បើថាអត់មកអញយ៉ាក់ជីក៏ជ្រួញទៅផ្ទះ មកមកអត់បើថាអត់មកទៅប៉ុនណា អេអ៊ំស្រាស្រា មកដល់ភ្លាមឲ្យលឿនណាអញអញស្អប់តែមកដល់ហុចគេអញ្ចឹងណា មើលពីក្រោយដោយក្រមុំបារាំងមើលជំហៀងដោយទួម៉ាឡេស៊ីមើលចំមុខដូចឆ្កែ អើអើន ប្រកងគ្រប់គ្នាស្ទើឈួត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  អើនអើន ហ៎ អើន នេះចូលអមអូនមក អើនណែមុំ អីគេ នេះនេះមក អូយហៅសើមកអូនណា នេះស្រីពៅ អញតគៀកនេះបើនៅផ្ទះអញវាយមួយថ្ងៃ20ដង នេះស្រីពៅ អូយជួ អូន ខ្ញុំក្មេងមែនហើយ ឥឡូវ នេះអូនឯងក្មេង ឥឡូវស្អាតច្រើនណា មុខឥឡូវឡើងផោហ្មង ផោ លេងលេងជ្រួញនៅបង អត់មិនជ្រួញទេអត់មិនជ្រួញ អូ ទេ ខ្ញុំខ្ញុំទិញលេលាបមុខហ្នឹងត្រូវហ៎ចឹង អត់មិនជ្រួញទេស បោសង្សារឥឡូវ ណា សបោសង្សារឥឡូវ សបោសង្សារអត់មានផងហ្នឹងគ្មានណាស្រឡាញ់ទេឯង ប្រុស ចាស់ គេ ណាស់ហ្នឹង មិនមាននិយាយចំតែស្នាញ់ទេ ឯណាមួយលក់ស្រាអត់មក អញទិញសាច់ខ្លែមហ៎ អេសាច់ខ្លែមទិញឲ្យមានស្រាសិន អត់តាន់ផឹកស្រាផងរកសាច់ខ្លែមមុនហ្មង ស្រាទេទេ ចាមួយស្រាហ្នឹងក៏យឺតមកហី ហៅឡូខ្មោះអាជីម ចង្រិតអើយចង្រិតតឡនតន អីយកស្រាហ៎ ដល់ណា អាអាមួយនោះវាលក់លក់ស្រាចូលលក្ខណៈលំដាប់ VIP ហ៎ ណែស្អីគេនោះ នេះចង្រិតស្រស់ស្រស់ហ្នឹងណា អូន ចង្រិតយកស្រស់ហ្នឹងណាឃើញទេមានតាំងពីតឡនតនវាភ្លក់មើលឆ្ងាញ់ អូនកុំមកនិយាយទូរស័ព្ទទេអត់លឺហ៎នេះកំលឺម៉ែក្រាស់សិតសក់វាសោះអញអាប៉េះមួយឡោអាដាក់សោ សួរតែទិញសាច់ខ្លែមអត់នេះ ទិញ អូក្រែមអើយក្រែមអើយក្រែមអើយ អូក្រែមអូហេចាថ្នាក់ហ្នឹងអញបាច់ទេហ៎ អូយគ្រាន់តែលក់ស្រាសោះយូរយូរវៃ មកដាក់ដាក់ដាក់លឿនលឿន អាងគ្នាលក់សាច់ខ្លែមដែរ អីមួយជើងអញដែរ បាទ អូនខ្ញុំប្រញាប់ទៅប៉ុនណា អរេដាក់មួយសិនមួយសិន ស្រាសិនទៅ នេះធំមាត់លើគេ អីទេ អ៊ំឯងដាក់មកក្អឹកចង់ឲ្យធွာអាចចេញហ្មង ដាក់ដាក់អូនដាក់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 លឿនលឿន វល់ណៃ អើបង ចង្រិតអើយចង្រិត ដាក់ចង្រិតមកដាក់មកដាក់ដាក់មក ហ៎ ដាក់មក ដាក់មិនតឲ្យលុយមក អូនឯងដាក់សិនមកអូន ជួ ណប់ដាក់សិនមកពៅ កូនឆៃកូនឆៃចុកគេ អូនណា លួស្រាអូនលួស្រា តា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 មកកែវហ្នឹងនេះណា អត់អីទេដាក់ទៅ ហូបអ៊ំហូប ខ្ញុំខ្ញុំវាអត់ត្រូវអាថ្នាំខ្ញុំត្រូវតែអស យកដាក់ អឺភ្លេចបាត់ ហ៎ ភ្លេចជុល អូអូអានេះជូតមិនបាច់បានផឹកបានស៊ីទេនេះជុលមកអូនឲ្យអូនកែវ អូអត់ចេះហូបទេខ្ញុំចាស់ហើយខ្ញុំខ្លាចបាប ឲ្យអូនកែវ អូអត់អត់ហ៊ានហូបទេខ្មាស់ អូន គេ ឯងកែវណា ចាស់ហើយខ្មាស់គេ ណែបងស្លាញ់អូនបងស្លាញ់អូនបងស្លាញ់អូន ហ៎ បងស្លាញ់អូន ឡាញខ្ញុំមែនណា ហ្នឹង អាឡាញភ្លក់តិចចឹង អូជូតទៀតអានេះអើយដល់ខ ចាញ់ផឹកហើយ អូនឯងកែវអូន នោ អាតុងព្រលឹង ណា នោង មានណាជុលមួយឯងទេហ៎ លោកស្រាឃើញថាហ្នឹងល្អសេវាកម្មក៏វាលឿនឲ្យផឹកក៏មិនផឹកដែរហ្នឹងអូនឯងផឹកមួយអូនណាអូមែនអាហ្នឹងល្អមែនអូនដាក់មួយទៀតមក អត់ទេអត់ទេអត់ទេនេះ ផឹកមួយទៀត កូនឆៃកូនឆៃកូនឆៃ អូយដាក់ប៉ុណ្ណឹងស្ទើដាក់ពេញមកអូមកឯងច្រៀងមកបត់មក អឺ មិនអ៊ំអ៊ំមិនអ៊ំអ៊ំ អមមិនកើតអែមអែម ស្ងាញ់របស់គេ ហេឆ្ងាញ់ អ៊ំអញដាក់មកមកណាអ៊ំណា អីទេអា អញតែអញបានផឹកស្រាហ្នឹងឆ្ងាញ់ឥឡូវសាច់ខ្លែមអញជួយបាច់លក់បាច់អីទេ ចឹង ជួយមក ឥឡូវអូនឥឡូវគេតាមស្រឡាញ់ច្រើនណាមុខស្រស់អត់មានជ្រួ អូ ញ នផឹកមួយអូន ណែ អូល្អមែន អអ៊ំជុល បាច់លក់ទេថ្ងៃនេះ អ៊ំជុលអត់ទាន់សអ៊ំ អឺ អា ជាងបត់ហ្នឹង ដងអាដង អ៊ំញ៉ុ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 ំប្អូន ដង ហេខ្ញុំ ខ្ញុំជាខ្ញុំជាក្មួយឯងក្មួយ មួយអីទេអាអា ជួលមួយមកអាដាក់ តានាង ខ្ញុំក្មួយ បង ហេបងឯងពុកមួយ បងឯង ខ្ញុំក្មួយខ្ញុំតែ20ដែរ ក្រោយយូម៉ាន ខ្ញុំ30ជិត40ហើយ រើពួកម៉ាក់ទៅ មួយមក អូខោទេ ហេផឹកស៊ីគេអត់ប្រកាន់អាយុទេទៅពួកម៉ាក់ឥឡូវអាពួកម៉ាក់ពួកម៉ាក់ ខ្ញុំនៅក្មេងខ្ញុំវាមានហៅចាស់ហៅវាស្មើគ្នា អញសុំធ្វើពួកម៉ាឯងដែរ ទៅរួចទៅណែ ធ្វើពុកម៉ាក់មិនកើតទេ រើពួកម៉ាក់ពួកម៉ាក់ពួកម៉ាក់ អរេអ៊ំខ្ញុំខ្ញុំក្មេងណាខ្ញុំវាតែអាយុ20ខ្ញុំវាតិចជាងអ៊ំឯង57 ហេឯងកាន់អាយុម៉ែឯងបប្រកាន់អាយុស្ដោះទឹកមាត់ដាក់អញ ណាឡើយបងឯងណែញ៉ាំស្ដោះរបស់ អឺបាយបាយ ទៅមិនរួចទេ អ៊ំ កុំឲ្យអាទៀត ឥឡូវបាបកម្មមានពិត ទៅរក តែបើវាបើហៅខំហៅអាចឹងឯងខ្លាចមែន អើ អើមែន ពួកម៉ាក់ពួក ឯង ម៉ាក់ ស្អីអញស្អីអើ ពួកម៉ាក់ អើចឹងមកអាពួកម៉ាក់ បត់មក អូច្រឡះចឹងតា ឯងឲ្យដឹងថាអញជាអាណាអានោះជាអាណា អើ ឯងស្ដាប់អញទាំងអស់ចឹង អូអញអញបានហៅឯងពួកម៉ាក់ទេណា អេអញ តានេះមួយទេ អញពួកម៉ាដែរ អើ អឺ អូនឯងផឹកមួយតាបើមួយថ្ងៃហើយ វាឲ្យ អញហៅអញពួកម៉ាមួយមើល ឲ្យធ្លាក់នរកងាប់ហ្មងណា ពួកម៉ាក់ជុលមួយ អើឯងឆ្លាតឲ្យដឹងពេលជុលពេលផឹក ហៅពួកម៉ាមួយមើល អើ ហើយណាត់គ្នាថាម៉ោងហ្នឹងទៅវត្តទាំងអស់គ្នាអីបាត់ឲ្យឈឹងទៅអីអី អាអ៊ំអា អម តាណា ផឹកមួយ បធូ យី លោកប្អូនតាក់ស៊ី យេ ហេ អាពួកម៉ាក់ ព្រះជាម្ចាស់ហើយណាត់ខ្ញុំថាដឹងថ្ងៃហ្នឹងថ្ងៃអីអត់ ថ្ងៃហ្នឹងអញដឹងថ្ងៃអាទិត្យ ត្រូវខែអី ខែ9 ខែហ្នឹង ខែអាសុច រដូវកាលអី ទៅកើគេទាត់បាល់ពេលខាប់ លោកប្អូនតាក់ស៊ីឯងភ្លេចហើយថាខែនេះជារដូវកាលភ្ជុំបិណ្ឌណាត់ខ្ញុំថាទៅវត្តទៅវាខ្ញុំត្រៀមគ្រឿងសក្ការៈហើយស្រេចឥឡូវមកបបួលក្មេងផឹកសមអត់យើងចាស់ចំណាស់ហ្នឹងឲ្យសមអត់ ក្មេងស្អីពួកម៉ាក់អញនេះ អេថៃគាត់នៅផឹកថៃ ឥឡូវចេះ វាខ្ចីលុយអមឯងមកផឹកមក សំខាន់ ខ្ញុំ អាក្រូចឲ្យស្ដាប់អញអាមួយនេះពួកម៉ាអញទៅហើយហើយចឹងអាមួយនេះវាហានេះពួកម៉ាអានេះក៏ពួកម៉ាអញដែរ អើ អើ អីមិនមកមកចង់មើលគេ តាក់ស៊ីខ្ញុំមិននិយាយរឿងអីប៉ុន្តែប្អូនមិនសម ឥឡូវសួរផឹកអត់ ពីមិនសម កុំអាលសិនអារឿងផឹកខ្ញុំមានលក្ខណៈខ្ញុំមានសេចក្តីរបស់ខ្ញុំគិតថាផឹកវាយ៉ាងណា អីរួចចាញ់អីរួចចាញ់ ឯងឯងចង់មកបដៅអញហ៎ ខ្ញុំមិនមែនមកបដៅទេលោកប្អូន ម៉ាអញវាយចាស់មើលម៉ាអញវាយ មួយកុំអាលសិន ទុកអញ សុំសុំសុំនិយាយតិចទេបង អញ ឆ្លោះគ្នា រកស្អីវាយចាស់ អញ្ចឹងទៅស្រាញ៉ាំអាណាចេញ ហើយយើងថាតាមអញគិតគូក្រោយទៅ ឃើញឃើញឥឡូវឃើញអត់ ឈប់ឯងយកចេញ ឲ្យសមអត់ អញវាយ យើងចាស់ចំណាស់ហ្នឹងហើយល្មមទៅវត្តវាមកបបួលក្មេងផឹកគេថាកែវមួយគោះក្រឹកលើកផឹកផ្ដាច់ អើ អស់ស្រាថែមសាច់ស្រាយចិញ្ចើម អើ មុខស្រស់ញញឹមមាត់ចាប់ផ្ដើមកែវពីរសម្បើមខ្លាសម្ដី អើត្រូវ អេខ្លាសំដីនេះខ្លានេះវ៉េវ៉េអី លោកប្អូនតាក់ស៊ីវាមិនសម ញ៉ាំសំបាច់ អីវាយប៉ុណ្ណឹងទៅទៀត គេថា មកបដៅអញ យើយើយើនិយាយអីយើយើយើ ហ៎ឯងមកបដៅអញបបួលអញចូលការ៉ាអូខេបានទៅអញនេះ ងាប់តាហ្នឹងងាប់ បងខ្ញុំ លោកប្អូនតាក់ស៊ី អូម៉ាអញច្រឡំវាយហើយ ទោះបីជាវាយធ្វើបាបខ្ញុំខ្ញុំនៅតែកាន់ចិត្តថាបបួលទៅវត្តតែលោកប្អូនបែរជាធ្វើថោកទាប នៅចេញកំណាប់ទៅប៉ុណ្ណឹងចេញកំណាប់ ទៅវត្តទៅវត្តទៅវត្ត ចេញពីមុខអញ ទៅទៅវត្ត វត្តឡើងផ្ទះអញ គេថានិយាយហួហែកបែកប្រមាត់ ហេកំណាប់ លាយកែសម្ងាត់កែវទី3 យ៉ា ផឹកស្រាលេងចូលក្លែមបារីព្រួកប្រាជ្ញឃើញស្រីស្ដីបញ្ឈៀង យ៉ា កែវទី4អស់ខ្លួនលេងហ្នឹងការងារសូនឈឹងមាត់ស្រែកច្រៀងទៅត្រឹកទៅតាក់ញាក់រំផ្អៀងកែវ5សំនៀងរៀងដូចយៈ អើដូចយ៉ា គេថាអាយ៉ាធំដេញយ៉ាតូចយ៉ាធំដល់យ៉ាតូច ឯងខាងស្អីមកមកបដៅអញអាលាអាអាអា ទៅទៅចេញទៅចេញ អញអញអញមកអើយ អាយើ អូអូអូចេញអូចេញ ឯងមកបដៅអញ អូអូចេញអូចេញអូចេញយើងអញ លោកប្អូនតាក់ស៊ី អានេះយកញ៉ាកូនអញ ណែ មិនស្មានថាលោកប្អូន កំណាប់ទៀតកំណាប់ទៀតកំណាប់ទៀត ទុកអញឲ្យកំណាប់ឯកំណាប់ឡាមកអេកូ ទោះបីជាឯងអូសអញដល់ណា កំណាប់អត់ជាប់ នៅតែអញអត់ចោលកំណាប់ទេ អាអូបច្រាស់ជើងកំណាប់ទៀត វាមើលងាយអាពួកម៉ាក់ អត់ទេ កំណាប់ទៀតកំណាប់ស្អី វាមើលងាយយើងអាពួកម៉ាក់ អាយល្អហើយសំខាន់មានរឿងអីដោយមិត្តភ័ក្ដិអញនៅតែមិត្តភ័ក្ដិឯងជឿអញ អើបួលទូការ៉ាអូខេអញខឹងហ៎ បងឯងរត់តែខ្ញុំផ្លាស់ក្តាមទាន់មកចាំហ្មងតែបងឯងជ្រៀងទៀត ជើនណាជាអ៊ំទូកទៅអោមីបងអើយគាត់ទឹកបែកឆ្កាយអើយជើនណាជាអ៊ំទូកទៅអោមីបងអើយគាត់ទឹកបែកឆ្កាយប្រពន្ធសំឡាញ់ពៅអូនជួយខាត់សារាយរកទឹកណោតស្រានជូនលោកអោមីបាជើន ត្រាំងជូនលោកមេបា អេ អា អេអូននេះ អុំ អេ ទូកមើលក្បាលអញ អ៊ំនេះមកទៅចាំងវិញទៅ ណែអា ពាក់អីខោគេមកពីណា អេខ្ញុំមកពីកាត់សក់កាគេណាព្រោះឥឡូវរៀបទៅមករោងទីបងអូនចង់ចេះបាត់អ៊ំទូកខ្ញុំ ណែ រៀន អាពៅឯងក៏អាណាគេឯងក៏ឆ្លើយម៉េះ អេអូនអាអាមែអា អូន អាឆ្លើយឆ្លងស្ពីប អញសាហាវឯងអាមិនសំខាន់ទេសំខាន់អញមានសមត្ថភាពហើយអា នេះបងតាណាលើអូនឯងណា អើ អូនឯង បង អេ ជាតិយើងអូន អីពីណាបងប្អូនដៃបុន បាទ បងប្អូនដៃបុន បងប្អូន បងប្អូន គេថងដីពុន ពុនកាយ កុំនេះពុនគេគេថៃដៃពុនមែនអី បើពុនហ្នឹងបើឯងក៏មានកំហឹងម៉េះ ដៃពុនមែន ពុនមកពុន បងអូ ដៃពុនមែន ដីពុនមកដីពុន ដៃពុនឯថើបនេះអញមើលមួយ ឯងឯងក៏ថាបជាក្បាលលើ ដៃពុនគេគេថាបតែគេទៅចេះមើល ខ្ញុំថាពុនខ្ញុំបើ តែនេះ ឯង ឥឡូវអញសួរថាឯងស្លៀកពាក់សិទ្ធនាឯងធ្វើស្អីគេ ថាទៅកាត់សក់គេមរោងទៀតមិនទៅកាត់សក់មរោងហី ឯងកាត់សក់ បាទបាទកាត់សក់កាហ្នឹង ឯងសួរអាណាយកឯង បាទ គេយកឯងធ្វើអី នេះច្រៀងភ្លេចខ្មែរខោនេះ ធ្វើអី អេអូ ចូលទឹកដីនេះអត់មានស្លៀកពាក់មើលស្អីណាមានក្បិននេះមិនតាមនេះឈួតអាឈួតលើអញ្ចឹង អេ អេលេងផ្លាយមែនលេងផ្លាយមែន ផ្លាយហ្នឹងបង តែផ្លាយអញមើលទីផ្លាយមើលទី បាទ តែផ្លាយមើលទីមក អ្នកកាត់សក់ចេះកំឡៃ អា ចេះច្រៀង បាទ ហើយព្រលឹមឡើងគេឲ្យរាប់ផ្លែឈើអត់ គេឲ្យ រាប់ រាប់ ក៏រាប់ រាប់ហ្នឹងរាប់ថាម៉េច អា គេមានបទចម្រៀងគេគេរៀបរាប់ គេរាប់ផ្លែឈើ ផ្លែឈើហោហែ ឥឡូវឯងច្រៀងឯងស្ដាប់បទ អើ តែមិនច្រៀង ឯងច្រៀងរាប់ផ្លែឈើគេច្រៀងម៉េច យើងយើងយើង អេបងអូរាប់ចឹង ច្រៀងឯងស្ដាប់ អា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 ជើម អាហ្នឹងឈឺមែនតើណា ឯងស្រីស្រី អញសួរឯងជាអត់បើឯងមិនជាអញប្រាប់ឯងអញចាក់ទឹក ឯងមិនមកធ្វើអូន បងបងឲ្យច្រៀងតិចទៅ មកជា អូលំនាងមួយមកអូនណាច្រៀងរាប់ផ្លែឈើមក អើ ឯងតែច្រៀងមិនរស់ហួបអញអាប៊ូ អូនឯងរាប់មក ឯងច្រៀងឲ្យរស់ ច្រៀងរាប់ រំរំរំ ហាអេកុំកុំអើយអោខ្ញុំលុកអ្នកលោកអា បាយបាយយើងបាត់យ៉ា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  ឲ្យរាប់ផ្លែឈើឲ្យលឹកទៅណា បងខ្លាចឃើញញាក់អីបង តា ឈប់ អេបងអូបងចង់ ឯងស្លៀកក្បិនអញ្ចឹងអត់មានត្រូវច្រៀងបទអញ្ចឹងទេ បងឯង ច្រៀងបទញាក់ស្លៀកពាក់ក្បិនស្លៀក ចុច កាត់សក់ ជាបែកនេះអាមិនខុចឲ្យគេ ជាញាក់ធ្វើបងបានបុរាអាយ៉ៃអីជាងបាន អាយ៉ៃច្រៀងអាយ៉ៃ អាយ៉ៃហើយ បង ខ្សែកស្អាតណាស់ បើលើបងក៏ឲ្យជាអាយ៉ៃហ៎នេះ មើលខ្សែកឲ្យមើល ច្រៀងច្រៀងអាយ៉ៃអញស្ដាប់ អើភ្លេអាយ៉ៃភ្លេ អាពូម៉ាក់រត់ អាយ៉ៃហ៎យ៉ាអូនយកគេវាយ រាប់មួយអញឯងទៅរាប់ជាងគេ អតីតសួស្ដីប្រពៃពិតខ្ញុំគិតពីពងតម្រងកាយអតីតសួស្ដីប្រពៃពិតខ្ញុំគិត សំ ពីពង លិតខ្ញុំគិតសំលិត តា តា បង ខ្ញុំគិតសុំលិតកែវជីវ៉ាក៏លេខឃើញទៅកំពុងតែ ស្វា ស្វា អរេបង ឥឡូវចេះតា បងមិនបងមិន បងបងអាចឈរនេះខ្ញុំសុំវល់តាឯងទាំងអស់គ្នា យើត អូ កុំកុំធ្វើបាបបង យ៉ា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 អីបងម៉ែអីបងម៉ែអូយបងម៉ែអូយអូយអូយអីបងម៉ែបងម៉ែ អូយ អីបងម៉ែ អូយ ជើម៉ែចាំពីក្រោយម៉ែអីយ៉ា អូយអូយ បាយបង អូយ អេ អូយអូយអូយជួយផងអូយ ចាំម៉ែអី ជួយខ្ញុំផងអូយជួយផងអូយអូយបងអូយបងអូយបងអូយ បងគេថាបងឯងបង មកស្គៀប ហើយហើយបងបានមកចាប់ពុកខ្ញុំ សិនមកកូន បងប្លី ឥឡូវហ្នឹងបាន អត់ទេ ហាបានស៊ីបានផឹកមិនអែរើខួអស់ បងប្លីសុំវល់កំចាប់ប្តីខ្ញុំហ្ម ណា ង បានស្រាចូលពោះណាពួកអ្នកឯងបកហេតុបកផល អើអើ ណា ជួយវល់ប្លី បើបករឿងដល់អ្នកដតីហែកអាវហែកខោស្រាគេថ្លៃដល់អូនតែមកយាតអូនឯងនេះវាថោក បាទ ផឹកស៊ីបន្តិចបន្តួចវាយធ្វើបាបមនុស្សចាស់មិនវាយប្រពន្ធវាយទាំងឪក្មេងទៀត ខ្ញុំឲ្យតែផឹកទៅក៏ឃើញគេតូចតូច ហើយនេះដូចតាលាវ ចាំបាននៅតែឯងអែរើដាក់ត្រា អែរើខួអស់ហើយ ពូប្លីហេ ឥឡូវនេះខ្ញុំត្រូវការយកឲ្យអូនឯងទៅប៉ោកដើម្បីធ្វើការអប់រំ បាទវាយទាំងខ្ញុំអ្នកភ្លេងវាយមើល អីអី ខ្ញុំខ្ញុំ ជប់បើ ខ្ញុំមកពីប៉ុស្តិ៍វិញចាំខ្ញុំកែខ្លួនណាអូន អាទៅប៉ោក លោកបលិសអើយអធិស្ឋានទៅណាឥឡូវកូនខ្ញុំដឹងខ្លួនហើយអាក្រក់ឯងកែខ្លួនណា បាទអៅបាទ បាទយកលោក ចឹងទៅប៉ោកហ่ะ តោះចប់ហើយ បាទ អរគុណច្រើនបាទ បាទបាទសូមអរគុណដល់ក្រុមកំ pl ែង CBS ដែលបានផ្ដល់ជំនភាពសវ៉ារីបាទជួបអ្នកជាទីគោរពនិងជាទីមេត្រីកម្មវិធីកំពូលមន្ត្រី KP មកដល់ពេលនេះក៏បានដល់ទីបញ្ចប់។